ខេត្តសៀមមិនធម្មតាហើយមានអាប្រទេសមួយនោះវាថាខ្មែរយើងអត់មានស៊ីមួយខេត្តវាថាខ្មែរយើងក្រក្រតែណានោះក៏ទីរួមខេត្តយើងហ្នឹងណា សាស្ត្រាចារ្យសាស្ត្រាចារ្យឈួតឈួតហ្នឹងមួយបែកបែកហើយណាមួយវាចង់រស់នៅបែបកុម្មុយនីសដូចកូរ៉េខាងជើងមែនគិតប្រទេសវាខ្លាំងណាស់ ព្រោះថ្ងៃវាគិតចឹងអត់វាចឹង បើសិនជាវាដើរតាមប្រទេសកូរ៉េខាងជើងជាពលរដ្ឋវាហ្នឹងស្រែកឯងងាប់ចុយមកកូរ៉េខាងជើងគេច្បាប់គេតឹងក្រុងអត់មានខាងខ្មែរយើងទេសឡអូមានសាឡនកាហ្វេមួយដែរសែនខ្មែរសុទ្ធហើយសត្វតែនៅកូរ៉េសន្តាគារអន្តរជាតិហៃជីកាងអូរបស់ចិនអាហារដ្ឋានអាឡាដាអាឡាដាមីឡា កាលមុនកន្លែងហ្នឹងដើរនឹងវាលទេនេះអាស្អីគេស្ថាគេសាច់ផ្សហ្នឹងបង កន្លែងហ្គេមលើអ៊ីនធឺណិតកាហ្វេបោលីឡុងហើយកន្លែងវក់ក្មេងកន្លែងជក់អីហ្នឹង ចូលយ៉ាងនេះខ្លះចិនរត់ អត់មានសខ្មែរខ្លះទេ វាយធ្វើសែន ស៊ូស៊ីនស៊ីង ស្ក្រែនអូគ្រប់ទឹកមែនក្រុងកំពង់សោមគ្រប់ទឹកមែនអើយបងណាប្រមូលចំណូលប្រចាំឆ្នាំតែមិនបាច់ទេយើងអញ្ចឹងគឺត្រូវចោះស្រង់ស្ថិតិអាជីវកម្មញឹកញាប់ណា ចូលណៃគាត់ពើមើលគាត់ថាសេវាកម្មអាជីវកម្មទេសចរគេមួយចំណូលគេរហូតដល់ទៅ6000ដុល្លារមួយឆ្នាំគាត់ថាសេវាកម្មមួយហ្នឹងចូលរឿងសំណង់ឬអីទៀតហ៎ញ៉ាត់ តោះមកពីសាមនដុតទាំងអស់គ្នាអីតំណងណាគ្នាឡាអញ្ចឹងអាហារដ្ឋានហុងហុងប្រើដាវហ្នឹងចិត្តប្រើដាវបើមិនអញ្ចឹងទេមានតែលំពេង តត ចាញ់ចិននេះចាញ់ខ្មែរហើយចាញ់វាប្រើដៃហើយប្រើមាត់អាម៉ាសាប្រើមាត់បិទទៅចា មកសាលិតណាអូអរោផ្លូវមិនឃើញទេយើង គាត់ណៃអត់ដែរមកកំពង់សោមគាត់ចូលប្លោះឃើញ ខ្ញុំធ្លា ដង ប់តែ យូរមកម្ដងឡើងចង់វល់ហើយអនឡាញហ្នឹង ខ្ញុំអឺចេះមកចង់និយាយមកថាតាំងពីជំនាន់អើយក្លឹបតាមនេះហ្នឹងឯង ហ្នឹង អត់ដល់ក្លឹបគេរកបាត់ វាចាំបាក់ក្លឹបគេរកបាត់ស្អីគេសម្រិតស្អីណែនេះដូចបាទនេះដោអស់ហើយ In one plus launch នេះក្លឹបដំបូងលើយកមកចោលហ្នឹងមកគុំជុំពាន់យើងវិញមកហ្នឹងស្រាអន់អន់តែធូធូដែរគុំពាន់ អូនេះមកជំនាញខាងហ្នឹងខាងឆ្វេងផ្ដាំហ្នឹងពីដើមឡើយ បាទ សុទ្ធតែហាងផឹកស៊ី ហ្នឹងហើយបងតន់ខ្ញុំតន់ ហ្នឹង ខ្ញុំមកលេងបាល់ នេះខាងឆ្វេងដៃហ្នឹងកន្លែងហ្នឹងសុទ្ធតែហាងផឹកស៊ីអស់ជួជួហ្នឹង ឥឡូវតតអស់ហើយ តតហាងសាច់ហាងសាច់អីហ្នឹង អូយបងអើយ